ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់មជ្ឈមណ្ឌលសិក្សាភាសាអង់គ្លេស Edniche តាមរយៈគេហទំព័រ edniche.com ថ្ងៃនេះខ្ញុំនឹងចែករំលែកជាមួយអ្នកទាំងអស់គ្នានៅលំហាត់វេយ្យាករណ៍ Toefl ទី5ដែលលំហាត់នេះនឹងពាក់ព័ន្ធជាមួយនឹងភាពខុសគ្នារវាង present perfect ហើយជាមួយនឹង past simple នៅទីនេះយើងមានលំហាត់5ដែលគេចង់ឲ្យយើង fill in the blanks នៅទីនេះដែលយើងប្រើប្រាស់ verb នៅកន្លែងនេះហើយគេចង់ឲ្យយើងដាក់នៅ blank នេះតើ blank មួយណាត្រូវការ present perfect ហើយ blank មួយណាត្រូវការ past simple អញ្ចឹងយើងមើលទាំងអស់គ្នាលំហាត់ទី1 John write his report last night អញ្ចឹងយើងមានពាក្យ last night នេះដែល last night ហ្នឹងបញ្ជាក់អំពីពេលវេលាមួយជាក់លាក់នៅអតីតកាលហើយបើសិនជាយើងមានពេលវេលាមួយជាក់លាក់នៅអតីតកាលយើងចង់និយាយថាសកម្មភាពហ្នឹងកើតឡើងនៅចំណុចហ្នឹងហើយបញ្ចប់នៅចំណុចហ្នឹងគេឲ្យយើងប្រើប្រាស់ past simple អញ្ចឹងកន្លែងនេះវាទៅជា wrote ពីព្រោះ past simple មក write គឺ wrote ហើយទី2 Bob see this movie before អញ្ចឹងយើងមាន adverb មួយទៀតហ្នឹងគឺពាក្យ before ប៉ុន្តែ before ខុសអំពី last night បញ្ជាក់លាក់ប៉ុន្តែ before អត់ជាក់លាក់ទេ before បានមានន័យថា in the past ប៉ុន្តែមិនដឹងថា in the past ហ្នឹងនៅចំណុចណាខែមុនសិលមិញ1ម៉ោងមុនឬក៏ពេលណានោះទេអញ្ចឹងកន្លែងនេះយើងអាចប្រើ past simple បានទេផ្ទុយទៅវិញគឺយើងប្រើ present perfect has seen ពីព្រោះអត្ថន័យរបស់វាគេចង់មានន័យថារហូតមកដល់ពេលហ្នឹងBob គាត់ធ្លាប់បានមើលរឿងហ្នឹងអញ្ចឹងពីអតីតកាលដល់ឥឡូវគាត់ធ្លាប់បានប៉ុន្តែមើលនៅពេលណាអត់ដឹងទេទី3 George read the newspaper already អញ្ចឹងយើងមានពី already ហើយ already គេប្រាប់ថាបើសិនជាមានអាហ្នឹងយើងត្រូវប្រើប្រាស់ជាមួយនឹងទម្រង់ present perfect មិនមែន past simple ទេគឺ present perfect អញ្ចឹងកន្លែងនេះវាទៅជា has read ទី4 Johnson worked in the same place for 30 years អញ្ចឹងកន្លែងនេះយើងមាន duration ពេលដែលយើងនិយាយដល់ present perfect ជាទូទៅគេចាំប្រើប្រាស់ជាមួយនឹង for ហើយជាមួយនឹង since for គឺនិយាយអំពី duration since គឺនិយាយអំពី point of time អញ្ចឹងបើសិនជាយើងមាន duration អញ្ចឹងគេឲ្យយើងប្រើប្រាស់ជាមួយនឹង present perfect អញ្ចឹងកន្លែងនេះវាទៅជា has worked អាពីនេះយើងប្រើ has ដោយសារនេះសិតតែម្នាក់ទាំងអស់បើសិនជា plural វិញយើងត្រូវប្រើប្រាស់ have ទី5 we begin ប៉ុន្តែកន្លែងនេះយើងប្រើប្រាស់ជា negative អញ្ចឹងទម្រង់ past simple ក៏ដោយ present perfect ក៏ដោយយើងប្រើប្រាស់ជា negative to study for the test yet អញ្ចឹងមានពាក្យ yet ដែល yet នេះថាទៅដូច already នេះអញ្ចឹង already មានន័យថាបានធ្វើហើយ yet មានន័យថាមិនទាន់ធ្វើហើយពីរហ្នឹងគឺគេឲ្យយើងប្រើប្រាស់ជាមួយនឹង present perfect អញ្ចឹងវាទៅជា we have not begun began អញ្ចឹង we យើងត្រូវប្រើប្រាស់ជាមួយនឹងពាក្យ have លំហាត់ទី6 George go to the store at 10 o'clock this morning អញ្ចឹងយើងមានពេលវេលាមួយច្បាស់លាស់10 o'clock this morning បើមានពេលវេលាមួយច្បាស់លាស់អញ្ចឹងគេឲ្យយើងប្រើប្រាស់ past simple ទី7 John travel around the world អ្នកទាំងអស់គ្នាមើលនៅទីនេះយើងអត់មានពេលវេលាមួយជាក់លាក់ទេហើយអញ្ចឹងហើយកន្លែងហ្នឹងយើងអាចប្រើប្រាស់ past simple បានទេយើងត្រូវប្រើប្រាស់ present perfect ដើម្បីបញ្ជាក់ថាសកម្មភាព travel ហ្នឹងគឺគាត់បានធ្វើពីមុនគិតមកដល់ឥឡូវខំឥឡូវហ្នឹងប៉ុន្តែធ្វើនៅពេលណាឲ្យជាក់លាក់ប្រកបហ្មងយើងអត់ដឹងអញ្ចឹងហើយបើយើងអាចប្រើប្រាស់ past simple បានទេយើងត្រូវប្រើប្រាស់ present perfect ទី8 Betty write a letter last night ចឹងមាន last night ទៀតទេអញ្ចឹងបានកន្លែងនេះយើងអាចប្រើ has written នេះយើងត្រូវប្រើប្រាស់ wrote ដែលជា past simple ទី9 Guillermo called his employee yesterday នេះដូច last night ដែរអញ្ចឹងកន្លែងនេះយើងត្រូវប្រើប្រាស់ called ទី10 we see negative this movie yet ចឹងយើងឃើញពាក្យ yet អ្នកទាំងអស់គ្នាដឹងហើយ yet ហើយជាមួយ already គឺយើងប្រើប្រាស់ជាមួយនឹងទម្រង់ present perfect អញ្ចឹងកន្លែងនេះវាទៅជា have not seen this movie បានត្រឹមត្រូវលំហាត់ដែលខ្ញុំទើបតែបង្ហាញប្រាប់អ្នកទាំងអស់គ្នាអំបញ្ញនេះគឺខ្ញុំដកស្រង់ចេញពីសៀវភៅនេះអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ទទួលបានលំហាត់បន្ថែមអ្នកទាំងអស់គ្នាអាចទៅជាសៀវភៅនេះបានហើយយើងមកសិក្សាជាមួយគ្នា
ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់មជ្ឈមណ្ឌលសិក្សាភាសាអង់គ្លេស Ednich តាមរយៈគេហទំព័រ ednich.com ថ្ងៃនេះខ្ញុំនឹងចែករំលែកជាមួយអ្នកទាំងអស់គ្នានៅលំហាត់វេយ្យាករណ៍ Toefl ទី6ដែលលំហាត់នេះនឹងពាក់ព័ន្ធជាមួយនឹងភាពខុសគ្នារវាង past perfect ហើយជាមួយនឹង past simple ហើយជាមួយនឹង past perfect លំហាត់នេះគេចង់យើងយក verb នៅក្នុងមុខបញ្ចក់នេះដាក់ចូលក្នុង blank នេះប៉ុន្តែយើងត្រូវត្រូវដាក់ past simple ឬក៏ past perfect លំហាត់នេះមើលទៅហាក់បីដូចជាលំបាកប៉ុន្តែថាពិតងាយស្រួលទេអីដែលអ្នកទាំងអស់គ្នាត្រូវស្វែងយល់នោះគឺថាតើរឿងមួយណាកើតមុនតាមច្បាប់វេយ្យាករណ៍គឺ past simple នេះកើតក្រោយ past perfect មានន័យថា past perfect កើតហើយបាន past simple កើតបន្ទាប់នឹងអញ្ចឹងពេលដែលយើងធ្វើលំហាត់គឺយើងត្រូវមើលតាមរូបមន្តនឹងដែរទី1 The policeman read the suspect his rights កន្លែងនេះយើងអាចថា read ដោយសារទម្រង់នេះជាទម្រង់ past simple after he arrest him ចឹងយើងសួរថាតើ read មុនឬក៏ arrest មុនអត្ថន័យនេះគឺ arrest ហើយបាន read ចឹងវាទៅជា had arrested មិនបានដឹងថា arrest ហើយបាន read គឺអាសាពី after នេះ after អីមួយចឹងមានន័យថាអីមួយនឹងកើតឡើងហើយទី2 after John ចឹង after ទៀតហ្នឹងចឹងកន្លែងហ្នឹងទៅជា had wash ពីព្រោះ after ហើយកន្លែងនេះ began កន្លែងនេះជា past ដែរអញ្ចឹង after John had washed his clothes he began to study តាមពិតបើសិនជាអ្នកទាំងអស់គ្នាយល់អំពី past simple ច្បាស់អ្នកទាំងអស់គ្នាប្រហែលជាគិតថាកន្លែងនេះតាមពិតយើងដាក់ wash ក៏ត្រូវដែរតាមពិតត្រឹមត្រូវប៉ុន្តែបើយើងគិតវិភាគតាម grammar ឲ្យស៊ីជម្រៅមកដាក់ wash អត់ត្រូវទេដោយសារក្នុង grammar មាន past perfect មួយទៀតប៉ុន្តែជាទូទៅក្នុងការប្រើប្រាស់សាមញ្ញ past perfect មិនត្រូវបានគេប្រើប្រាស់ប្រមាណទេចឹងហើយបើអ្នកទាំងអស់គ្នាច្រើនតែជាទូទៅប្រើវាជា past simple ប៉ុន្តែបើឲ្យត្រូវមក past perfect មិនត្រឹមត្រូវទី3 George wait for 1 hour before the bus came ចឹងមានន័យថារឿងណាកើតមុនគាត់ wait មុនឬឡើងមកមុនតាមពិតគាត់ wait មុនចឹងកន្លែងនេះយើងត្រូវដាក់ had waited លំហាត់ទី4នេះគឺដូចលំហាត់ទី1ទី2ទី3មិនចឹងគឺយើងត្រូវមើលតើសកម្មភាពមួយណាឬក៏ verb មួយណាបានកើតឡើងមុនទី4 Mary entered the university after she had graduated from the community college ចឹង after ចឹងកន្លែងនេះគេដាក់ឲ្យ she had graduated from ចឹងកន្លែងនេះ past perfect ចឹង past perfect កើតមុនចឹងបន្ទាប់ហ្នឹងគឺជា past simple and entered ជា past simple វិញម្ដងទី5 Jean sent a letter to her university after she អ្នកទាំងអស់គ្នាមើលទី4ទី5នេះរបៀបសរសេរដូចគ្នាចឹងafter ចឹងខាងក្រោយនេះត្រូវដាក់ after she had received ចឹងដូចគ្នារបៀបសរសេរទី6 The car flipped 10 times before it landed on its roof ចឹង before it landed គឺកន្លែងនេះគេប្រើប្រាស់ទម្រង់ past simple ចឹងអីដែលកើតឡើងមុន past simple គឺជា past perfect ចឹងវាទៅជា had flipped សរុបមកវិញលំហាត់ past simple និង past perfect នេះតើពិតស្រួលទេបើសិនជា activity មួយណាដែលកើតមុនយើងដាក់វាជា past perfect ប៉ុន្តែ activity មួយណាដែលកើតក្រោយយើងដាក់វាជា past simple លំហាត់ដែលខ្ញុំទើបតែបង្ហាញប្រាប់អ្នកទាំងអស់គ្នាអំបញ្ញនេះគឺខ្ញុំដកស្រង់ចេញពីសៀវភៅនេះអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ទទួលបានលំហាត់បន្ថែមអ្នកទាំងអស់គ្នាអាចទៅជាសៀវភៅនេះបានហើយយើងមកសិក្សាជាមួយគ្នាជាចុងបញ្ចប់នេះខ្ញុំសូមថ្លែងអំណរគុណដល់មជ្ឈមណ្ឌលសិក្សាភាសាអង់គ្លេស Ednich ដែលបានគាំទ្រដល់ការផលិតវីដេអូទាំងអស់នេះហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ក្នុងការសិក្សាភាសាអង់គ្លេសអ្នកទាំងអស់គ្នាអាចទំនាក់ទំនងមកមជ្ឈមណ្ឌលសិក្សាភាសាអង់គ្លេស Ednich តាមរយៈ service@ednich.com បើសិនជាលោកអ្នកចង់ទទួលបានវីដេអូទាំងអស់នេះបន្ថែមទៀតអ្នកទាំងអស់គ្នាអាចចូលទៅកាន់គេហទំព័រ www.ednich.com សូមអរគុណ